សួស្តីប្រិយមិត្តទាំងអស់គ្នាវិលមកជួបជាមួយនឹងខ្ញុំម្ដងទៀតហើយដែលនឹងចែករំលែកតេតតទៅនឹងអត្ថបទផ្សេងៗដូច្នេះកុំឲ្យខាត់ពេលវេលាយូរសូមរីសម្រាប់ដោយតទៅអត្ថបទថ្ងៃនេះគឺមានចំណងជើងថាកូនសោនាំទៅរកធម្មពលទ្រព្យសម្បត្តិដ៏មានតម្លៃដែលមានគុណប្រយោជន៍បំផុតនិងធម្មពលដ៏មហិមារបស់អ្នកមិនអាចមើលឃើញនិងមិនអាចប៉ះពាល់បានគ្មាននរណាលួចបានមានតែរូបអ្នកម្នាក់គត់ប៉ុណ្ណោះ ដែលអាចផ្ដល់ឲ្យបានហើយអ្នកក៏នឹងបានទទួលយ៉ាងមហាសាលមកពីការផ្ដល់ឲ្យនេះកូនសោនាំទៅរកធម្មពលគឺជាមធ្យោបាយដ៏មានអានុភាពបំផុតក្នុងការប្រើប្រយោជន៍ពីធម្មពលនៃក្តីស្រឡាញ់និងទទួលនៅជីវិតតាមបែបដែលអ្នកចង់បានគឺជាវិធីដ៏ងាយនិងសាមញ្ញធម្មតាដែលសូម្បីតែកូនក្មេងក៏អាចធ្វើបានដែរកូនសោនីមួយៗនឹងចាក់បាក់បញ្ចេញធម្មពល ដ៏អស្ចារ្យពីក្នុងខ្លួនអ្នកដើម្បីប្រាក់ក្តីស្រឡាញ់ដែលជាធម្មពលដ៏ធំធេងនិងជីវិតបានអ្នកត្រូវតែចេះស្រឡាញ់តាមតែបែបដែលអ្នកមិនធ្លាប់ស្រឡាញ់ពីមុនមកចូលស្រឡាញ់ជីវិតមិនថាជាការស្រឡាញ់ប៉ុណ្ណាសូមសំដែងអារម្មណ៍ឲ្យបានទ្វេដងរួចដំឡើងឲ្យដល់10ដងឬដល់100ដងមួយពាន់ដងនិងមួយលានដងព្រោះនោះគឺជាលំដាប់នៃក្តីស្រឡាញ់ ដែលអ្នកអាចបញ្ចេញតាមអារម្មណ៍បានគ្មានការកំណត់គ្មានពីដែនរារាំងបរិមាណនៃក្តីស្រឡាញ់ដែលអ្នកមានអារម្មណ៍នោះទេទាំងអស់នេះហើយគឺអាស្រ័យទៅលើរូបអ្នកអ្នកបង្កើតវាឡើងដោយក្តីស្រឡាញ់ទៅតាមធម្មជាតិនិងជាធាតុពិតរបស់អ្នករបស់ជីវិតនិងចក្រវាឲ្យអ្នកបានស្រឡាញ់ច្រើនជាងការដែលអ្នកធ្លាប់ស្រឡាញ់ពីមុនច្រើនលឹះលប់ហួសពីអ្វីដែលអ្នកធ្លាប់គិតស្រមៃទៅដល់ នៅពេលដែលអ្នកស្រឡាញ់ជីវិតព្រំដែនរនាងទាំងឡាយក៏នឹងរលីងបាត់ទៅអ្នកបានកំទេចព្រំដែនខាងប្រកាសសុខភាពសេចក្តីសុខនិងព្រំដែននៃភាពសុខដុមរមនាក្នុងសម្ព័ន្ធភាពរបស់អ្នកនៅពេលអ្នកស្រឡាញ់ជីវិតក៏ពុំមានកម្លាំងអ្វីមកប្រឆាំងហើយអ្វីក៏ដោយដែលអ្នកស្រឡាញ់វានឹងស្ដែងជារូបរាងឡើងនៅក្នុងជីវិតស្ទើរតែភ្លាមៗតែម្ដង អត្តសញ្ញាណរបស់អ្នកនឹងបង្ហាញឲ្យឃើញយ៉ាងច្បាស់នៅពេលដែលអ្នកឈានចូលទៅដល់ទីណាមួយឱកាសនឹងរត់មករកអ្នកហើយអ្នកគ្រាន់តែប៉ះយ៉ាងសាសើក៏នឹងធ្វើឲ្យភ្នែកអវិជ្ជមានរលីងអស់ទៅហើយអ្នកនឹងមានអារម្មណ៍ល្អប្រសើរហួសពីការស្មានអ្នកនឹងមានជីវិតរស់រវើកនិងរំភើបរីករាយយ៉ាងគ្មានព្រំដែនមានសម្លេងក្អាកក្អាយគ្មានទីបញ្ចប់អ្នកនឹងមានអារម្មណ៍ធូរស្រាល ប្រៀបដូចជារោមសត្វដែលកំពុងតែអណ្ដែតត្រសែតលើអាកាសហើយអ្វីគ្រប់យ៉ាងដែលអ្នកស្រឡាញ់ស្ទើរតែដូចគ្នាគេយកមកហុចដល់ដៃចូលស្រឡាញ់ជីវិតបញ្ចេញធម្មពលពីក្នុងខ្លួននោះអ្នកនឹងគ្មានរនាំងមកទប់ស្កាត់និងគ្មានអ្វីត្រូវបរាជ័យឡើយទោះបីជាក្រោយពីពេលនេះព្រះអាទិត្យមិនធ្លាប់និយាយជាមួយពិភពលោកថាឯងជំពាក់បំណុលយើងតែចូលក្រឡេកមើលពីអ្វីដែលកើតឡើងចំពោះក្តីស្រឡាញ់ គឺដូចគ្នានោះឯងក្តីស្រឡាញ់ភ្លឺចិញ្ចាចិញ្ចាចពេញមេឃាបើដូច្នេះតើអ្នកស្រឡាញ់ជីវិតយ៉ាងដូចម្តេចដូចគ្នាទៅនឹងការដែលអ្នកស្រឡាញ់នរណាម្នាក់គឺអ្នកស្រឡាញ់អ្វីគ្រប់យ៉ាងដែលជាប់តាក់ទងនឹងគេនោះអ្នកស្រឡាញ់នរណាម្នាក់ដោយមិនឃើញតែស្រឡាញ់ដោយនឹកឃើញតែការស្រឡាញ់មើលឃើញតែការស្រឡាញ់ឬតែពាក្យស្រឡាញ់ពោលតែពាក្យស្រឡាញ់នឹងដោយចិត្តស្រឡាញ់អស់ពីបេះដូង នេះហើយគឺជាវិធីដែលអ្នកប្រាថ្នាធម្មពលដ៏ខ្ពង់ខ្ពស់បំផុតដែលក្តីស្រឡាញ់បានស្រឡាញ់ជីវិតទោះជាអ្នកធ្វើអ្វីទោះជាអ្នកស្ថិតនៅទីណាក្នុងថ្ងៃនេះមួយនេះមួយចូលសម្លឹងរកមើលអ្វីដែលអ្នកស្រឡាញ់អ្នកអាចរកមើលបច្ចេកវិទ្យាប្រតិកម្មដែលអ្នកស្រឡាញ់រកមើលអាគារដែលអ្នកស្រឡាញ់រថយន្តនិងផ្លូវថ្នល់ដែលអ្នកស្រឡាញ់រកមើលហាងកាហ្វេនិងភោជនីយដ្ឋានដែលអ្នកស្រឡាញ់ ហាងទំនិញដែលអ្នកស្រឡាញ់ចូលដើរតាមថ្នល់ឬដើរចូលទៅក្នុងហាងទំនិញណាមួយក្នុងគោលបំណងស្វែងរកវត្ថុអ្វីផ្សេងៗតាមដែលអ្នកអាចស្រឡាញ់បានសម្លឹងរកមើលអ្វីដែលអ្នកស្រឡាញ់ដែលមាននៅក្នុងខ្លួនអ្នកដទៃសម្លឹងរកមើលអ្វីដែលអ្នកស្រឡាញ់នៅក្នុងធម្មជាតិមិនថាជាបក្សាបក្សីដើមឈើបុប្ផាទឹកអប់និងសម្រស់ធម្មជាតិចូលសម្លឹងរកមើលអ្វីដែលអ្នកស្រឡាញ់ស្ដាប់ពីអ្វីដែលអ្នកស្រឡាញ់និយាយពីអ្វីដ
ការបានដឹងថាអ្នកកំពុងធ្វើការយ៉ាងអស់ពីកម្លាំងកាយចិត្តដែលមកដល់ពេលនេះការងារនោះមិនដែលបរាជ័យសោះឡើយចាប់តាំងពីទទួលខុសត្រូវមកអ្នកនឹងធ្វើដំណើរទៅមុខប្រកបទៅដោយការយល់ដឹងដ៏មុតមមថាអ្នកគ្មានថ្ងៃនឹងបរាជ័យជាដាច់ខាតក្នុងករណីដូចរូបអ្នកនេះចូលនឹកគិតពីអ្វីដែលអ្នកស្រឡាញ់ជជែកពីអ្វីដែលអ្នកស្រឡាញ់ធ្វើអ្វីដែលអ្នកស្រឡាញ់ព្រោះពេលអ្នកធ្វើកិច្ចការទាំងអស់នោះគឺអ្នកកំពុងតែមានអារម្មណ៍ស្រឡាញ់ជជែកពីរឿងដែលអ្នកស្រឡាញ់ផ្ទះសំបែងគ្រួសារគូជីវិតនិងកូនចៅជជែកពីរឿងដែលអ្នកស្រឡាញ់មិត្តភ័ក្តិប្រាប់ពួកគេថាអ្នកស្រឡាញ់អ្វីដែលនៅក្នុងខ្លួនពួកគេជជែកពីរឿងដែលអ្នកបានប៉ះពាល់បានស្រូបក្លិននិងបានភ្លក់រសជាតិដែលអ្នកស្រឡាញ់ចូលចិត្តនិយាយប្រាប់ពីច្បាប់នៃការស្រូបទាញពីវត្ថុដែលអ្នកស្រឡាញ់រាល់ថ្ងៃដោយនិយាយនឹងដាក់អារម្មណ៍ទៅរកតែរកវត្ថុដែលអ្នកស្រឡាញ់ចូលគិតថាអ្នកនឹងផ្ដល់ឲ្យសេចក្តីស្រឡាញ់បានច្រើនប៉ុណ្ណាក្នុងមួយថ្ងៃដោយមានអារម្មណ៍នឹកគិតទៅលើវត្ថុដែលអ្នកស្រឡាញ់ពេលដើរតាមផ្លូវចូលសម្លឹងរកមើលវត្ថុដែលអ្នកស្រឡាញ់ពីមនុស្សផ្សេងផ្សេងពេលសម្លឹងមើលទៅក្នុងហាងទំនិញចូលសម្លឹងរកមើលវត្ថុដែលអ្នកស្រឡាញ់ចូលនិយាយថាខ្ញុំស្រឡាញ់សម្លៀកបំពាក់មួយឈុតនោះខ្លាំងណាស់ខ្ញុំស្រឡាញ់ស្បែកជើងមួយគូនោះណាស់ខ្ញុំស្រឡាញ់ពណ៌កែវភ្នែករបស់មនុស្សម្នាក់នោះខ្ញុំស្រឡាញ់ចូលចិត្តក្លិននេះណាស់ខ្ញុំស្រឡាញ់ហាងនេះខ្ញុំស្រឡាញ់តុកសាឡុងព្រំឧបករណ៍តន្ត្រីមួកនិងឧបករណ៍អស់ទាំងនោះណាស់ខ្ញុំស្រឡាញ់ចូលចិត្តក្លិននៅក្នុងរដូវក្តៅខ្ញុំស្រឡាញ់ដើមឈើនៅរដូវភ្លៀងខ្ញុំស្រឡាញ់ផ្កានៅក្នុងរដូវស្លឹកឈើជ្រុះខ្ញុំស្រឡាញ់ពណ៌នេះខ្ញុំស្រឡាញ់ផ្លូវមួយខ្សែនេះខ្ញុំស្រឡាញ់ទីក្រុងនេះសម្លឹងរមើលវត្ថុដែលអ្នកស្រឡាញ់នៅគ្រប់ស្ថានភាពគ្រប់ហេតុការណ៍និងគ្រប់បរិស្ថានហើយចូលមានអារម្មណ៍ចំពោះវត្ថុនោះខ្ញុំស្រឡាញ់ក្នុងការទទួលទូរស័ព្ទបែបនោះខ្ញុំស្រឡាញ់ក្នុងការទទួលបានអ៊ីមែលបែបនោះខ្ញុំស្រឡាញ់ដែលទទួលព័ត៌មានល្អបែបនោះខ្ញុំស្រឡាញ់ចម្រៀងនេះខ្ញុំស្រឡាញ់ដែលបានមើលឃើញគេមានសេចក្តីសុខខ្ញុំស្រឡាញ់ការលេងជាមួយនឹងអ្នកដទៃខ្ញុំស្រឡាញ់ការបើកឡាននៅទីធ្វើការដោយមានការស្ដាប់ចម្រៀងជាមួយផងខ្ញុំស្រឡាញ់ពិធីបុណ្យកំសាន្តនៅទីក្រុងដែលខ្ញុំរស់នៅខ្ញុំស្រឡាញ់ការងារដែលសប្បាយរីករាយខ្ញុំស្រឡាញ់ជីវិតសូមស្វែងរកវត្ថុដែលអ្នកស្រឡាញ់គ្រប់យ៉ាងដែលអាចធ្វើឲ្យបេះដូងអ្នកសប្បាយរីករាយស្រស់ថ្លានិងមានអារម្មណ៍ស្រឡាញ់ឲ្យបានជ្រាលជ្រៅបំផុតតាមដែលអ្នកអាចធ្វើបានទូនីតិរបស់អ្នកគឺផ្ដោះក្តីស្រឡាញ់ឲ្យបានច្រើនតាមតែអាចធ្វើបានជារៀងរាល់ថ្ងៃបើថ្ងៃនេះអ្នកផ្ដោះអ្នកបានផ្ដោះត្រឹមតែសេចក្តីស្រឡាញ់និងការកោតសរសើរចំពោះវត្ថុគ្រប់យ៉ាងតាមដែលអាចធ្វើបានសម្លឹងរកមើលនិងមានអារម្មណ៍ចំពោះវត្ថុផ្សេងផ្សេងដែលអ្នកស្រឡាញ់ហើយរត់គេចចេញពីវត្ថុសពបែបយ៉ាងដែលអ្នកមិនស្រឡាញ់ថ្ងៃស្អែករបស់អ្នកនឹងជាថ្ងៃដ៏មានសេចក្តីសុខដោយមិនអាចថ្លាថ្លែងបានចំពោះរាល់វត្ថុដែលអ្នកត្រូវការនិងស្រឡាញ់សូមអរគុណចំពោះការតាមដានស្ដាប់បើសិនជាពេញចិត្តវីដេអូនេះសូមកុំភ្លេចជួយចុច Like Subscribe ជួបគ្នានៅវីដេអូក្រោយបាយ